ហើយងារកលេខមកខាងភ្នំពេញយើងនេះវិញតេតងទៅនឹងបញ្ហាសំរាមចាតែនៅខាងម្ដុំមុខព្រះរាជវាំងឯណោះចាហើយក៏មានទៅនឹងការធ្វើនៅយុទ្ធនាការឬបាននៅសំរាមរហូតចំនួនទៅដល់កន្លះតោននៅមាត់ទន្លេក្បែរព្រះបរមរាជវាំងចានេះខ្ញុំសូមជម្រាបផងដែរថានេះគឺដោយសារតែយើងដោយការអនុវត្តតាមអនុសាសន៍របស់សម្តេចជោចានាយករដ្ឋមន្ត្រីនៃកម្ពុជានិងក្រុមស្មារតីយុទ្ធនាការកម្ពុជាស្អាតនាព្រឹកថ្ងៃទី23ខែតុលានេះ ក្រុមការងារគណៈកម្មាធិការជាតិវិទ្យាល័យទីក្រុងស្អាតនៃក្រសួងទេសចរសហការជាមួយនឹងអង្គការLet's Do It World បានដើរប្រមូលសម្រាមនៅតាមច្រាំងទន្លេក្បែរព្រះបរមរាជវាំងក្នុងនោះសម្រាមប្រមាណជិតកន្លះតោនត្រូវបានរើសចេញយុទ្ធនាការនេះបានក៏បានមានការចូលរួមនិងនិមន្តចូលរួមពីព្រះសង្ឃអាជ្ញាធរខណ្ឌដូនពេញនិស្សិតយុវជនអាជីវករនិងប្រជាពលរដ្ឋជាច្រើនអ្នក ដោយប្រមូលសម្រាមបានប្រមាណជា400គីឡូក្រាមក្នុងនោះភាគច្រើនជាផ្លាស្ទិកថង់ប្រអប់បំពង់បឺដែកកេះសម្បកនំដបទឹកនិងដបភេសជ្ជៈជាដើមលោកហូរិទ្ធីប្រធាននាយកដ្ឋានសេវាគាំពារទីក្រុងស្អាតនិងជំរុញការប្រឡងប្រណាំងបានឲ្យដឹងថាយុទ្ធនាការនេះធ្វើឡើងក្នុងគោលបំណងចូលរួមលើកកម្ពស់ភាពស្អាតនៅក្នុងទីក្រុងជាពិសេសនៅតំបន់ទេសចរនិងដើម្បីត្រៀមអបអរសាទរព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបនិងសំពះព្រះខែអកបុកដែរ
Cambodia SAT chi muoy ong ka Let's do it world saka chi muoy nang puttaka sakol vichilai preah sehanu riet ko do chi so so yo ko cha banchea phong dai tha visai teschor river clean up cha bin gam krong riep chom yuttanika បន្តទៀតជាពិសេសគឺចាប់ពីថ្ងៃទី8រហូតដល់ថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2019នៅតាមច្រាំងទន្លេមុខព្រះបរមរាជវាំងនិងច្រាំងទន្លេត្រៃខាងកើតគណៈកម្មាធិការជាតិមួយនេះក៏បានអំពាវនាវដល់មហាជនទាំងអស់ដែលស្រឡាញ់ភាពស្អាតនិងបៃតងសូមចូលរួមជាមួយយុទ្ធនាការ River Clean Up នេះឡើងទាំងអស់គ្នាក្រោមទិសឡោកចូលរួមទាំងអស់គ្នាដើម្បីទន្លេស្អាតទីក្រុងស្អាតកំណើនទេសចរបាទលោកលោកស្រីប្រិមិត្តនេះគឺជាសកម្មភាពគួរឲ្យកោតសរសើរចំពោះក្រុមស្ម័គ្រចិត្តនៅក្នុងការដើររើសសម្រាមនៅតាមទីសាធារណៈដែលអាចចូលរួមចំណែកក្នុងការសម្អាតទីក្រុងរបស់យើងដែលមានទាំងសិស្សានុសិស្សនិស្សិតយុវជននិងប្រសង់ផងនោះបាទហើយដែលសរុបចំនួនគាត់តែថាចូលរួមរើសមកប្រើទៅណាបាទរហូតដល់កន្លះតោនឯនោះបាទសម្រាមបាទនេះថាច្រើនមែនទែនហើយនៅឯតាមមាត់ទន្លេមុខព្រះបរមរាជវាំងនេះយើងសង្កេតឃើញជាក់ស្ដែងពិតមែនសម្រាមស្អុយកខ្វក់ថង់ផ្លាស្ទិកដបទឹកសបកកំប៉ុងទឹកក្រូចកំប៉ុងបាយាលក្ខណៈគឺថាបោះរាយបាយពេញតែនៅទីនោះតែម្ដងដែលធ្វើឲ្យប៉ះពាល់ទៅដល់មុខមាត់បាទរបស់ជាតិយើងទាំងមូលតែម្ដងហើយដូច្នេះហើយគឺថាយើងក៏បានបញ្ជូននៅក្រុមការងាររបស់យើងកន្លងទៅបាទលោកវឿនក៏បានចុះទៅធ្វើការផ្សាយបន្តផ្ទាល់នៅរាត្រីមួយកាលពីប្រហែលថ្ងៃមុននេះអំពីទិដ្ឋភាពបាទភាពអត់សណ្ដាប់ធ្នាប់នៅតាមដងទន្លេមុខព្រះបរមរាជវាំងនេះដែរគឺថាមានសម្រាមជាច្រើនបាទត្រូវបានបោះរាយបាយពេញតែលើសួនច្បារពេញតែលើខ្នល់ហើយមានការចតនៅរថយន្តទុកទុកប៉ាស់អាប់ដោយគ្មានសណ្ដាប់ធ្នាប់ធ្វើឲ្យមានការកក់ស្ទះហើយជាពិសេសនោះគឺថាមានអ្នកលក់ដូរកញ្ជ្រើកញ្ជើកញ្ច្រែងអតេះបាទរណេរណោងគឺពេញនោះតែម្ដងបាទដែលជាហេតុធ្វើឲ្យទិដ្ឋភាពនៅទីនោះគឺថាមិនសមប្រកបទេចំណែកឯអ្នកដែលទៅទេសនាអង្គុយលេងទៀតសោតគឺអង្គុយលើសួនច្បារតែម្ដងដែលមានស្លាកថាហាមជន់ស្មៅហាមអង្គុយលើស្មៅក៏គាត់អត់ខ្វល់គាត់ក្រាកទេលហូបអីនៅលើស្មៅមុខព្រះបរមរាជវាំងបាទផឹកស្រាបាទជក់បារីអ្នកខ្លះទៀតគឺមាន speaker ដាក់នៅតាមខ្លួនហើយចាក់បទចម្រៀងបាទបន្លឺសំឡេងទៅទៀត
ដែលនេះគឺជាការប៉ះពាល់មិនត្រឹមតែមុខមាត់របស់ប្រជាជាតិទេគឺព្រះបរមរាជវាំងគឺជាទីសក្ការៈរបស់ប្រជាពលរដ្ឋកម្ពុជារបស់យើងទូទាំងប្រទេសដែលគួរតែជាទីមួយគួរឲ្យគោរពគួរឲ្យមានភាពស្ងប់ស្ងាត់បាទប៉ុន្តែគឺថាគាត់បានទៅផឹកទៅស៊ីឥឡូវឥឡាបាទបោះសំរាមឆក់ស្ពីកឃ័របោះចម្រៀងលាន់ឮបាទ ហាក់ដូចជាហាក់ដូចជាគ្មានគូក្បាលអីដែលគិតពិចារណាចេះខ្លាចក្រែងអីតតទៅសោះបាទនេះគឺសំរិទ្ធគុណចំតែម្ដងអស់លោកលោកស្រីបើមិនជឿទេយកពេលមកដល់ឬមកដល់មួយអស់លោកលោកស្រីជិះកាត់មុខព្រះបរមរាជវាំងនៅតាមផ្លូវមាត់ទន្លេនេះទៅឃើញហើយបាទអង្គុយផឹកស៊ីបាទលោលាចាក់ស្ពីកឃ័រចម្រៀងអីជាដើមមិនដឹងថាសមត្ថកិច្ចដែលយាមកាមនៅទីនោះបាទមិនចុះហាមឃាត់បាទមិនមើល បាក់ភ្នែកមើលបាក់ត្រជាស្ដាប់តែរទេទេបាទចាហើយក្នុងនោះផងដែរស្ថាប័នពាក់ព័ន្ធមានដូចជាក្រុមហ៊ុនប្រមូលសំរាមយើងគួរតែប្រមូលរាល់ថ្ងៃចាសូមកុំទុករហូតដល់ 2-3 ថ្ងៃពេលខ្លះគឺវាកកកាន់តែច្រើនហើយក្លិនគឺអាក្រក់តែម្ដងពេលខ្លះមិនត្រឹមតែភ្ញៀវជាតិយើងទេដែលទៅទស្សនារាល់ថ្ងៃគឺភ្ញៀវបរទេសគឺច្រើនណាស់រាល់ថ្ងៃនេះតាមមាត់ទន្លេហ្នឹងល្ងាចល្ងាចឡើងគឺភ្ញៀវបរទេសមកច្រើនអ
Instagram វាធ្វើឲ្យប៉ះពាល់ដល់មុខមាត់កម្ពុជាយើងដូច្នេះយើងទាំងអស់គ្នាមានតែការចូលរួមទាំងអស់គ្នាដើម្បីបរិស្ថានដើម្បីនៅទេសចរកម្ពុជាយើងល្អហើយមួយវិញទៀតគឺយើងរំពឹងទុកថានៅឱកាសបុណ្យអំទូកបណ្ដែតប្រទីបខាងមុខនេះគឺសូមកុំឲ្យដូចខេតមួយចំនួនដែលកន្លងមកឲ្យមានការ troll ក្នុង Facebook share លក្ខណៈថាចាប់អំទូកសត្វសម្រាមអញ្ចឹងសង្ឃឹមថានៅភ្នំពេញគឺល្អប្រសើរស្អាតចូលរួមសម្អាតបរិស្ថានទាំងអស់គ្នាញ៉ាំហើយខ្ចប់ដាក់ថងសាប៊ូយកទៅចោលនៅថងសម្រាមចាអរគុណ